សម្រាប់ខាងក្រុមហ៊ុន Seeker KX បច្ចុប្បន្នគឺយើងមាន promotion មួយគឺរាល់រថយន្តអគ្គិសនីទាំងអស់គឺអាចធ្វើការបោះសាកបានហ្វ្រីចាប់ពីថ្ងៃទី1ខែ9រហូតដល់ថ្ងៃទី1ខែ11គឺមិនប្រកាន់ថា model អីឬក៏ម៉ាកអីទេអាចអញ្ជើញចូលបោះសាកបានពិតជាអស្ចារ្យណាស់សម្រាប់រថយន្តអគ្គិសនីគ្រប់ប្រភេទទទួលបានការសាកឬបញ្ចូលធម្មពលដោយឥតគិតថ្លៃរយៈពេល2ខែជាប់គ្នាមហាជនក៏ដូចអតិថិជនកំពុងតែមានការចាប់អារម្មណ៍ជាច្រើនមកលើរថយន្តទំនើបអគ្គិសនីដែលបានបោះជំហានចូលទីផ្សារស្រុកខ្មែរគួរឲ្យចាប់អារម្មណ៍មួយរយៈចុងក្រោយនេះដោយសារកំណើនសេដ្ឋកិច្ចកំពុងតែរីកចម្រើនពីមួយជំហានទៅមួយជំហានក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលអាណត្តិថ្មីនេះបើយោងតាមលោកខនក្រីវ៉ាន់នាយករងផ្នែកលក់នៃក្រុមហ៊ុនឡានអគ្គិសនី Maxiker KH បានប្រាប់សារព័ត៌មានធានអឹមថាក្រុមហ៊ុនយើងខ្ញុំប្រកាសជាសាធារណៈជូនដល់អតិថិជនដែលបានប្រើប្រាស់រថយន្តអគ្គិសនីទាំងអស់សូមអញ្ជើញមកសាកថ្មឬបញ្ចូលអគ្គិសនីលើរថយន្ត EV គ្រប់ប្រភេទមកនៅស្នាក់ការកណ្ដាលរបស់ក្រុមហ៊ុនឡានអគ្គិសនី Maxiker KH ដែលស្ថិតនៅទីតាំងកែងផ្លូវព្រះមុនីវង្សជិតស្តុបបូកគោសរុបរបស់រថយន្តអគ្គិសនី Maxiker ចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង5ល្ងាចរៀងរាល់ថ្ងៃសូមស្ដាប់បទសម្ភាសន៍ជាមួយលោកគិរីវ៉ាន់ខ្ញុំឈ្មោះគិរីគឺជាប្រធានគ្រប់គ្រងផ្នែកលក់នៅខាងក្រុមហ៊ុនរថយន្ត Seeker KX រាល់រថយន្តអគ្គិសនីទាំងអស់គឺអាចធ្វើការបោះសាកបានហ្វ្រីចាប់ពីថ្ងៃទី1ខែ9រហូតដល់ថ្ងៃទី1ខែ11គឺមិនប្រកាន់ថា model អីឬក៏ម៉ាកអីទេអាចអញ្ជើញចូលបោះសាកបានបាទសាកបាននៅទីតាំងសូរូម Seeker KX នេះតែម្ដងបច្ចុប្បន្នយើងមានទីតាំងស្ថិតនៅបណ្ដាលផ្លូវពលីវងបាទបើនិយាយទៅយើងទល់មុខជាមួយនឹងធនាគារវិញតែម្ដងហើយកែជាមួយនឹងស្ថានទូតវៀតណាមទល់មុខជាមួយនឹងក្រុមហ៊ុនឡានរថយន្ត Great Wall បាទអញ្ចឹងនៅបណ្ដាលផ្លូវពលីវងតែម្ដងហើយបើសិនជាអតិជនជួយជីកកាត់នឹងមកគឺឃើញហើយបើសិនបើអតិជនចាស់ពីមុនស្គាល់ហើយគឺជាអតីតសូរូមម៉ាស្ដាចាស់ពីមុនបាទសម្រាប់តែជួនដែលស្គាល់តេតាសូរូមម៉ាស្ដាវិមុនទៅផ្លូវពលីពុកនេះអាចជើញបានគឺបច្ចុប្បន្នជាសូរូមស៊ីកើខែអីតែម្ដងបាទជាងនេះទៅទៀតបើអតិថិជនណាចាប់អារម្មណ៍ទៅលើសេវាអ្វីមួយក្រៅពីនេះសូមអញ្ជើញមកទីតាំងក្រុមហ៊ុនផ្ទាល់ដោយសន្យាថានឹងមានការប្រម៉ូសិនពិសេសតែម្ដងសម្រាប់ព័ត៌មានលម្អិតសូមទំនាក់ទំនងលេខទូរស័ព្ទ078 282 723រាល់ម៉ោងធ្វើការពីខ្ញុំបាទទៀងប៊ុនរីទូទាស់អនឡាញដំបូងគេនៅកម្ពុជាសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ឱកាសការងារ